ក្រុមហ៊ុន Credit Euro ដែលយើងហៅថា CBC នឹងមានគេហៅថាមានអំណាចពណ៌ណាដើម្បីដោះស្រាយបញ្ហាចម្បោះមុខហ្នឹងចម្បោះអ្នកដែលនិយាយចាំថាខូច CBC មានប្រវត្តិថាសងយឺតឯខាងហ្នឹងតើអតីតជនគាត់អាចទិញបន្ទុកពី CBC បានទេ ជាទូទៅ CBC ខ្លួនឯងគឺយើងអត់មានអំណាចនៅក្នុងការទៅយើងយើងជាអ្នកបម្រើដល់សាធារណជនជាមួយនឹងស្ថាប័នរដ្ឋ ហើយយើងអាចធ្វើឲ្យរបាយការណ៍អនុធានជាមួយនឹងបន្ទុកអនុធានហានហ៊ានទៅដល់ដៃពួកគាត់បានថាទាំងស្ថាប័នរដ្ឋទាំងសាធារណជនគឺគាត់អាចមករොយយើងគាត់អាចស្នើសុំរបាយការណ៍អនុធានពី CBC បានគាត់អាចស្នើសុំធិបតុងបន្ទុកអនុធានបានអញ្ចឹងគាត់ឃើញថារបាយការណ៍គាត់លវិបមិនដែរបន្ទុកខ្លួនគាត់ល្អឬមិនល្អគាត់មើលឃើញអាហ្នឹងណាបាទ ហើយបើសិនជាបន្ទុកមានបញ្ហាគាត់អាចស្នើសុំមកឲ្យយើងធំការទួតផលិតថាតើវាລະវិបមិនដែរឬក៏ជួនកាលរបាយការណ៍អនាធាននឹងគាត់គិតថាគាត់អត់បង់បង់សុំយឺទេអត់ពេលវេលាប៉ុន្តែនៅក្នុងរបាយការណ៍ហ្នឹងប្រាប់ថាបង់សងយឺគាត់អាចមានសិទ្ធិ dispute ហើយយើងនឹងធ្វើការหาអង្គហេតុតកតួងប្រវត្តិមួយហ្នឹងបាទតាមបទពិសោធន៍កន្លងមកតាមលោកសធិររតដឹងពីបណ្ដាគ្រឹះស្ថានហិរញ្ញធនមកវិញតើ វ <tru> ិធ <tru> ីស <tru> ាស្ត្រអីខ្លះដែលជួយស្ដារគេឈ្មោះអតិធិជនដែលមានប្រវត្តិមិនល្អនឹងឲ្យទៅជាមានប្រវត្តិល្អនៅក្នុងការស្នើសុំកម្ចីនៅក្នុងរិករបស់ CPC បាទអរគុណមែនទែនលោកសិដ្ឋាទាំងពិតសំណួរនឹងជាសំណួរល្អព្រោះយើងគិតថាអ្នកមួយចំនួនគាត់អាចជួបប្រទេសពិបផលលំបាកហើយវាខ្លះទោះចង់ចង់ផលលំបាកនៅក្នុងការបងសងអនុទានជួយបើសិនជាយើងជួបប្រទេសផលលំបាកហើយតើយើងអាចស្ដារបានទៅវិបមួយទៅជាទោះទៅវាមានវិធីស្ដារវិញវា វិធីដែលស្ដារបានថាពីថ្ងៃនឹងតទៅយាននឹងព្យាបាលបងអន្តានឲ្យតន់ពេលវេលាអាហ្នឹងណាព្រោះទូបីជាក្នុងរយៈពេល1ឆ្នាំក្តី2ឆ្នាំមុនក្តីយានធ្លាប់មានប្រវត្តិនៅក្នុងការខកខានបងសងទូបីជា30 60ឬ90ថ្ងៃក្តីបើមិនជាយើងដឹងអាហ្នឹងតន់ពេលវេលាគឺពីថ្ងៃដែលយើងចាប់ដាវនេះយើងត្រូវទៅព្យាបាលបងឲ្យតន់ពេលវេលាអាហ្នឹងណាព្រោះជាទូទៅដោយសារទៅវិស័យធនាគារគឺគាត់នឹងមើលតកតងប្រវត្តិយើងត2ឆ្នាំ3ឆ្នាំចុងក្រោយឯង គាត់អត់មើលប្រវត្តិយើងវិញពេកទេអាហ្នឹងណាអញ្ចឹងហើយបើសិនជាយើងចាប់ដើមពីថ្ងៃនេះតទៅក្នុងរយៈពេល2ឆ្នាំទៀតប្រវត្តិយើងនឹងល្អឡើងវិញហើយជីវទុទៅអាហ្នឹងណាបាទអញ្ចឹងយើងត្រូវការស្ពពេលក្នុងរយៈពេល at least ពី2ឆ្នាំក្នុងការស្តារប្រវត្តិយើងបើសិនជាយើងធ្លាប់មានប្រវត្តិនៅក្នុងការបងសងអត់ល្អអាហ្នឹងណាបាទ